Dương bình ách áp bí vọt khuôn ánh bán, đói bình bán áp bí vọt rước cột phương ôi bà xa láng, nâng ách tạ chả đặc khuôn chìm môn nụ tì. Được nhì hói, vị thi đồng bồn, nâng chạm bạch bóng phốt, xâm rạp các áp bí vọt khuôn ánh, cứ các áp bí vọt ách tạ chả đặc mình là ổ, trực bàn kì bí vọt đôi tờ nâng con đại bạch thí, đói mình bán thư đồng ná tờ nạp bán tì, lưu tra tài bắt đầu vi chanh sân. Kể ai chặt tục thà ách tạ chả đặc, cứ chìa chụp lệch sạp rù rộp bác mạng ពីព្រោះអត្តចរិតនិងស្ដែងចេញឲ្យឃើញពីមនុស្សនោះទាំងមូលតែម្ដងនៅក្នុងបរិបទនៃភាពជោគជ័យការងារមានចំណុចសំខាន់ 3 គឺចំណេះដឹងជំនាញនិងអត្តចរិតក្នុងចំណោមចំណុចសំខាន់ទាំង 3 នោះចំណេះដឹងនិងជំនាញងាយស្រួលជាងក្នុងការផ្លាស់ប្ដូរនិងអភិវឌ្ឍខកគ្នាស្រឡះពីការផ្លាស់ប្ដូរអត្តចរិតដែលពិបាករកលេខដាក់គ្មានដោយសារអត្តចរិតសំខាន់បែបនេះហើយទើបមនុស្សចាំបាច់ដឹងរបៀប ដើម្បីធ្វើឲ្យប្រសើរឡើងនិងអាចបន្តឱកាសចាប់យកភាពជោគជ័យបានតើយើងត្រូវអភិវឌ្ឍនិងផ្លាស់ប្ដូរអត្តចរិតដោយរបៀបណាកំណត់និងដឹងឲ្យច្បាស់អំពីចំណុចដែលខ្លួនចង់ផ្លាស់ប្ដូរតើអ្នកចង់ផ្លាស់ប្ដូរអ្វីចំណុចណាដែលសំខាន់ជាងគេដែលអ្នកដូចខាតត្រូវតែផ្លាស់ប្ដូរនោះស្វែងរកមនុស្សគំរូដើម្បីសម្រេចបានអ្វីមួយមិនមែនជារឿងងាយស្រួលនោះទេ ជាពិសេសគឺការផ្លាស់ប្ដូរអត្តចរិតយើងចាំបាច់ត្រូវតែអត់ធ្មត់មានគំនិតសន្តិដ្ឋិនិយមនិងមានទំនាក់ទំនងល្អជាមួយមនុស្សគ្រប់គ្នាចូលស្វែងរកបុគ្គលដែលមានអត្តចរិតដែលអ្នកប្រាថ្នាចង់ឲ្យដូចគេនោះសូមឲ្យគេជួយផ្ដល់យោបល់និងជំរុញលើកទឹកចិត្តឲ្យអ្នកមានភាពក្លាហានដើម្បីផ្លាស់ប្ដូររហូតបានសម្រេចនៅអ្វីដែលអ្នកចង់បានដូចជាអ្វីដែលគេកំពុងមានផងដែររាប់អានបុគ្គលល្អ ធម្មតាបុគ្គលអាក្រក់នឹងរំខានដល់ចរិតលក្ខណៈរបស់អ្នកមិនខានកុំសង្ឃឹមថាការផ្លាស់ប្ដូរឬភាពល្អប្រសើរអាចកាត់មានឡើងឲ្យសោះប្រសិនបើអ្នករស់នៅជាមួយឬនៅជិតមនុស្សដែលព្យាយាមយកគ្រឿងអាក្រក់អាក្រក់និងអវិជ្ជមានយកទៅពង្វក់អ្នកថែមទៀតនោះដូចនេះចូលសែនគប់ជាមួយបុគ្គលដែលមានគំនិតសុទ្ធិទិដ្ឋិនិយមនិងអត្តចរិតល្អហើយអ្នកពិតជាអាចសម្រេចក្តីប្រាថ្នាក្នុងការផ្លាស់ប្ដូរបានជាមិនខាន ត្រូវមានចំណឺថាខ្លួនពិតជាអាចផ្លាស់ប្ដូរបានបើអ្នកគ្មានចំណឺលើខ្លួនឯងថាអាចផ្លាស់ប្ដូរវាបានទេតើការផ្លាស់ប្ដូរពិតប្រាកដមួយអាចទៅរួចដែរឬទេបើដូចនេះគ្មានចំណឺលើការផ្លាស់ប្ដូរនិងបង្អាក់ដល់ការចាប់ផ្ដើមរបស់អ្នកឬងាយស្រួលក្នុងការបោះបង់ចោលថែមទៀតស្វែងរកឲ្យឃើញនិងបន្តអភិវឌ្ឍទេពកោសលរបស់អ្នកទេពកោសលដោយផ្កាអញ្ចឹងអ្នកត្រូវតែបើកស្រទាប់វាឲ្យអស់បើអ្នកចង់ឃើញអ្វីដែលស្រស់ស
ងគ្រប់គ្នាសុទ្ធតែបានដឹងនិងបានទទួលរបស់ទាំងអស់នោះទេការស្វែងរករបស់កប់ក្នុងខ្លួនពិតជាពិបាករបស់ដែលនៅខាងក្រៅត្បិតអីការរកឲ្យឃើញនិងភាពប៉ិនប្រសប់ឬទេពកសលនេះវាមិនងាយស្រួលដូចជាការស្វែងរកទំនិញនៅក្នុងទីផ្សារទំនើបនោះទេពេលខ្លះរឿងអកុសលជាច្រើនបង្កើតបានឡើងពាក់ព័ន្ធនឹងទីពកសលពីព្រោះមានមនុស្សមួយចំនួនបានស្លាប់ទៅវិញទាំងមិនដឹងខ្លួនឯងមានជំនាញអ្វីពូកែផងប៉ុន្តែបុគ្គលខ្លះបានរកឃើញទេពកោសលរបស់ខ្លួនរហូតទទួលបានជោគជ័យនៅក្នុងជីវិតតើអ្វីជាទេពកោសលពិតរបស់ខ្ញុំតើខ្ញុំអាចរកឃើញវាតាមវិធីណាទៅហើយទាំងនេះប្រកបជានឹងសំណួរដែលគ្រប់គ្នានឹងត្រូវសួរចាប់ផ្ដើមបញ្ចេញសកម្មភាពទេពកោសលមិនអាចរកឃើញតាមរយៈការគិតការស្មានស្មានការយល់សប្តិឬឲ្យគ្រូហៅទីនោះទេប៉ុន្តែយើងអាចមើលឃើញវាតាមរយៈសកម្មភាពតែប៉ុណ្ណោះតើអ្នកស្រឡាញ់អ្វីហើយអ្នកចង់ធ្វើអ្វីចូលកត់ត្រារាល់គំនិតទាំងឡាយដែលអ្នកចង់ធ្វើនិងអ្វីដែលអ្នកស្រឡាញ់ហើយដាក់ចេញជាសកម្មភាពទោះបីជាលទ្ធផលបែបណាក៏ដោយអ្វីដែលយើងទទួលបានគឺការដឹងតែច្បាស់នៅអ្វីដែលអាចនិងអ្វីដែលយើងមិនអាចធ្វើបានចូលចងចាំថាបើគ្មានការអនុវត្តក៏គ្មានផ្លូវដឹងថាទេពកោសលរបស់ខ្លួនស្ថិតនៅទីណានោះដែរស្វែងរកវាឲ្យទាន់តែឃើញទស្សនវិទូល្បីល្បាញរបស់អាឡឺម៉ង់លោកអាល់បឺតអាន់ស្តាញបានលើកឡើងថាអ្វីដែលសំខាន់ជាងគេបំផុតគឺកុំបញ្ឈប់ចំណល់របស់អ្នកការចង់ចេះចង់ដឹងគឺជាហេតុផលតែមួយគត់ដែលធ្វើឲ្យអ្នករកឃើញអ្វីមួយកើតឡើងចំណល់មិនចេះចប់មិនចេះហើយនិងសកម្មភាពជាក់ស្ដែងគឺជាកត្តាសំខាន់បំផុតពីរនៅក្នុងការស្វែងរកឲ្យឃើញនៅទេពកោសលចំណល់នឹងធ្វើឲ្យអ្នកខិតខំស្វែងរកហើយសកម្មភាពនឹងធ្វើឲ្យអ្នករកឃើញកាន់តែច្បាស់បើអ្នកមិនស្វែងរកអ្នកពិតជារកមិនឃើញនោះទេហើយបើអ្នកមិនអនុវត្តក៏អ្នកមិនដឹងដែរជ្រើសរើសទេពកោសលរបស់អ្នកក្រោយបង្កើតចំណល់និងធ្វើសកម្មភាពយើងពិតជាអាចដឹងថាតើយើងពូកែអ្វីខ្លះពូកែលេងបាល់ទាត់ពូកែនិយាយពូកែក្នុងការលក់ពូកែគិតវិភាគឬពូកែច្រៀងជាដើមត្រូវកំណត់ឲ្យច្បាស់ថាតើចំណុចណាជាទេពកោសលពិតប្រាកដរបស់យើង
Rui bần tò sạc kà mập hiếp, đòi pra pra phiếp bần pra sập này. Bà nẹ bù kai lên bàn tốt, nẹ có trời lên bàn tốt bần thảm, nâng châu rùm bà cốt xìm xìm. Bà nẹ bù kai này dấy, châu nẹ này dấy chi sát thì là nẹ ở bàn nhật nhóm. Hới, bà nẹ bù kai kết, châu nẹ kết ở bàn tràn. Cái đòi ạ nụ bót, nẹ nâng đăng căn tài chụp bà thả ta mùi ná, chi tiếp cơ sao bất bà cọt. Lớp bì ní, nẹ có ai từ tuột bàn mật tế dụ bớ, ông bì nẹ đòi tế bán phong đài. Ông bì sẽ cầm mập hiệp tiền ổ nụ. Á phì bót chi nì ròn. Rốt khơi tiếp cơ sao, xa bà nâng rốt khơi bần lột tội mùi bần nô. Đôi ní, đầm bấy thua áo rít thông thoạt bán, dưỡng trời tài chậm bài thải tốm, đã tức đã chi ở căn tài thùng. Trực bần tò xa bài rộng về thị xác, rưu chùm này đang bần thám, để bẹp bọn chưa mùi nâng tiếp cơ sở nú, đảm bày thua dân á ao tiếp cơ sở rộng bọn nẻ, căn tài đi chùm rán bần thám tiệt. Rộng khớn tay mặt bàn ạ phì vót, xa mờ nâng rộng khớn đông bếch tay bần chè chân này đôi khi nhẹ đài. Bởi nạp bộ kè tuật bá, trở rì rộng về thị bẹp nà đảm bày thua khuôn lên bắt ở căn tài lộ. Bởi nạp bộ kè sơ xế ở rưu tay nịp bún, nạp cua tay ạ phì vót chùm nếng nâng chùm này đang núp bần thám tiệt. Prang rô hốt ở đó chùm nốt lộ ẩn cho. Cristiano Ronaldo, Lionel Messi, bạn khai tới chiếc cung phúc kỳ là cọp bảo tốt, mình mến chứa rương chạy đón nụ tì. Biget, rồi cứ still job, ai khai tới chiếc nạp lạc đô bị phục lúc, nâng mến trọng sập bạch mùa hà xa đó vì sai bởi chạy cọp với chiếc, có mình mến thòm mặt á nụ đài. Bộ kê ai chiên tạo đó trong lịch cung phúc bông phốt, bị bố bộ kê score tiếp cơ sở rồi bọc luôn anh cho bà. Bần to áp hi bót, nâng bóng cân xe mắt tập hiếp là ổ ẩn cho, ta mở rồi dạ ca pra pra ở vấy đại kế mình nụ. Mà giả cập ớt, đại chấp ở rắm, nâng bụi cài khang bởi chạy cập về chia tăng bị tốt, có ai khai tới chia nhạc bóng cân cảm thấy thí, rồi hốt bóng cân bàn bản đại sân công Facebook đó là bây là bánh, đại miên mình nụ rộp liền nhạc nơi khăn bị phục lúc công phong pra pra. Đời xa tiếp cơ sở ní, bàn thua ở có khai chia mà hà sẽ thấy đại miên trọng sắp bắt mà hà xá, nơi khăn tay được dạ bê lập bần chân tay bần nổ. Nẹ có ai đối bộ quát, đại chiến tật đó cầm rất đó cầm phúl, bật sân bà nẹ ở rộng khơi nâng bần tố ạm phì vọt tếp cầu sọ bàn chiếc bà chàm nụ. Chắp đám bần tố, nâng chạy đồng lệ cả an xịp hờ. Cụp nẹ an tầng ó, màn mến sắp tè nẹ đặc nông nụ tì. Có bần tay cụp nẹ đặc nông tầng ó, trái tay chi nẹ an. Nị kỳ chi tử sẽ đầy rồi bỏ hà rin trung mạnh, bật thiên nê tập đầy tì xàm sập bấy rồi bỏ xa ruột ảm rịch. Hãy đọc vấy bàn chi dương trăm bách, trái an xịp hờ. Xịp hờ cứ chiếc bà phục nây cả tếp bần định. Anh xịp hơi căn tài trán, mình này thà nẹ cầm phung tại bằng căn ở cá, đàm bày tiên dục cả tế bần đất ở khuôn ánh phong đài. Mình xịp hơi chữ trán, đài nẹ tới chập đàm án, đàm bày chui lực thực chất có đôi chị ạm phía bóc khuôn ánh. Bởi thiên nì thập ở đây sở rốt ảm rệch tì xăm sập bấy, lúc Harry Truman bà nè dạy thà. Mình mến cụp nẹ ăn tiếng ó, mình mến sắp tay chị nẹ đất nốt nụ tì. Có bần tay cụp nẹ đất nôm tiếng ó, có sắp tay chết nẹ ăn. Tư xin ạ rộp bỏ bản thiên nên tập ở đây sẽ mấy sống kìm lục lực tìm bình ní. Phở hai chị ai bên chạy sơ cực còn hỏi, ông bị ạ thạp bà giáo nấy cả ạn. Bị xe tùm nẹ tùm nông khá nha rộp viên xịp hứ, nâng nét được nguồm, rưu mà nụ chục chì. Trong này, bà chí chịch mùi vĩnh, xinh hạ bà rây cư chế bà tế đài miên công rách nẹ ạn chân chân kê bóng phót nơi khăn lốp. Ní bà tàm ca sao chơi mùi. Đại bàn chất trầm đặt thân nạc lợi phân nạch bấy cư cả án vị trí xác nâng cả đất vị trí. Cảm ơn sáng hạc bộ rấy, protê Israel, chi protê tốt bần tay kháng, còn miền rương cụ ở chạp ở rõm nâng cao sở sở chống vích nâng cả án nít phong đài. Nơi protê Israel vĩnh, nhạc miền lùi tinh cả xét bần tòa bị án rùi hói, kỳ dốc tại đạn nơi tí xa thị rần nát, đảm bày ở nhạc đại khí miên lực tập hiệp ai tinh dốc tại án bần tổ. Mà giang bình tiết, cả đồ đồ lọc bằng phót nơi khăn ông ọc cạp xe hình xếng cứ xịp hờ. Chân chịt phít cho chất án xịp hờ nà. Phở châu khăn ông tế hợp bỏ chân chịt Israel phía chán, dốc xịp hờ mà tăng chụp nua, ai xóm phía rạc miên đầm lại xe hình xình. Miền phía xa ông lê mùi khí sau xe thá, A-B-A-B. Đại mốc bị ạch tình này bình thá, always bring a book. Đại miền này chỉ bị xa khám ai thá, dốc xịp hờ tạm khuôn chi nơi. Đại chìa số phía sách dàng khlấy hỏi miên đầm lại bóng phốt. Nhi trực bản tình tên chăm mốt, đòi bụi lúc hàng lệch. Nơi khăn ông cây xâm phía chìa mùi nền xa bỏ đầm miền The New York Times. Mà hát sẽ thấy xa rốt ảm rích lục bí ghét bàn lực làng thà. Cả án, tên tài chiêu vị thi ở riêng sốt đồn ọp bóng phọt. Quát bàn bàn tò thá ruột thằng ái khi chùm tên tài thuốc đồng nào tài cả lãnh đồ cú ở chạp ở rằm chi chán. Đã chúc cho mùi nền nẹ về chia xa bù cái. Hai cơ trời chùm này bèl mơ các bằng riêng chi chán tam propon internet. Có bần tái cả án nơi tài chiêu vị thi lọ bóng phọt
ដើម្បីធ្វើឲ្យខ្ញុំអាចរៀនសូត្រនៅអ្វីដែលថ្មីនិងសាកល្បងការយល់ដឹងរបស់ខ្ញុំប្រធានាធិបតីរបស់សហរដ្ឋអាមេរិកទី44លោកបារ៉ាអូបាម៉ាបានត្រូវផ្សព្វផ្សាយតាមសារព័ត៌មានអង់គ្លេសថាបានអានសៀវភៅជាង100ក្បាលក្នុងរយៈពេល8ឆ្នាំចំណែកមហាសេដ្ឋីទី1នៃពិភពលោកវិញធ្លាប់បាននិយាយថាលោកបានអានសៀវភៅជាមធ្យមជាង50ក្បាលក្នុងរយៈពេល1ឆ្នាំចំណែកអ្នកបង្កើត Facebook ដ៏ពេញនិយមដែលអ្នកកំពុងតែប្រើប្រាស់បច្ចុប្បន្នវិញគឺលោក Mark Zuckerberg ក៏បានអានសៀវភៅប្រមាណជាង20ក្បាលក្នុង1ឆ្នាំផងដែរមានរបស់សំខាន់ពីរនៅក្នុងលោកដែលកាន់តែចែករំលែកតម្លៃរបស់វាកាន់តែកើនឡើងរបស់ទាំងពីរនោះគឺចំណេះដឹងនិងក្តីស្រឡាញ់កុំបារម្ភអំពីការបាត់បង់ចំណេះដឹងនៅពេលប្រើប្រាស់ឬក៏ចែករំលែកឲ្យអ្នកដទៃអីទុយទៅវិញគឺយើងកាន់តែច្បាស់និងទទួលបានចំណេះដឹងកាន់តែច្រើនថែមទៀតការបង្រៀនផ្ដល់ការណែនាំធ្វើបទបង្ហាញផ្សេងៗគឺសុទ្ធតែជាសកម្មភាពដ៏ប្រពៃបំផុតស្ដាប់ឲ្យច្រើននិងដោយប្រុងប្រយ័ត្នមានតែតាមរយៈការស្ដាប់ទេដែលអាចធ្វើឲ្យយើងរៀនមិនចង់ឈប់នេះគឺជាទ្រឹស្ដីរបស់ Drew Barrymore ដែលជាតារាភាពយន្តអាមេរិកទស្សនវិទូបុរាណអង់គ្លេសបាននិយាយថាយើងមានត្រចៀកពីរនឹងមាត់តែមួយដូចនេះយើងគួរតែស្ដាប់ឲ្យបានច្រើនជាងនិយាយបន្តបីជាទស្សនៈនេះគ្រាន់តែស្របគ្នាទៅនឹងធម្មជាតិរបស់មនុស្សក៏ពិតមែនក៏ប៉ុន្តែវាមានហេតុផលច្រើនដែលបញ្ជាក់ថាវាគឺជារឿងត្រឹមត្រូវហើយមនុស្សគួរតែស្ដាប់ឲ្យបានច្រើនជាងនិយាយការពិតទៅនិយាយច្រើនគឺជាការបើកឱកាសចេញតែមិនសូវបើកឱកាសចូលនោះទេបើកត្រចៀកមានន័យថាយើងកំពុងតែបើកមាត់បង្អួចឲ្យខ្យល់បក់ចូលស្ដាប់មនុស្សម្នាក់កាន់ចំណេះដឹងបន្តិចស្ដាប់មនុស្សច្រើនទទួលបានចំណេះច្រើនដែរមកដល់ចំណុចនេះខ្ញុំសូមលើកយកឧទាហរណ៍ជាក់ស្ដែងមួយនៃជីវិតជោគជ័យរបស់ប្រធានប្រតិបត្តិ CEO ក្រុមហ៊ុន Apple លោក Tim Cook ដែលលោកក៏ចូលចិត្តស្ដាប់អ្នកដទៃដែរគាត់ជាមនុស្សស្ងប់ស្ងាត់និងចូលចិត្តស្ដាប់និងឲ្យតម្លៃលើយោបល់និងគំនិតអ្នកដទៃដែលនេះក៏អាចសបញ្ជាក់ឲ្យដឹងថាស្ដាប់មិនត្រឹមតែធ្វើឲ្យបុគ្គលរូបនេះជោគជ័យប៉ុណ្ណោះទេស្ដាប់ក៏បានរួមចំណែកធ្វើឲ្យក្រុមហ៊ុនយ៉ា Apple ទទួលជោគជ័យផងដែរសូមបញ្ជាក់ផងដែរថាលោក Tim បានក្លាយទៅជា CEO ក្រុមហ៊ុន Appleក្រោយមរណភាពរបស់ស្ថាបនិកគឺ Steve Jobs នៅឆ្នាំ2011ដោយជំងឺមហារីកស្ដាប់មិនមែនគ្រាន់តែលឺនោះទេមើលក៏មិនមែនគ្រាន់តែឃើញនោះដែរស្ដាប់ដោយប្រុងប្រយ័ត្នពីព្រោះតាមការស្រាវជ្រាវបានបង្ហាញថាមនុស្សមួយចំនួនអាចនិយាយបានពី100ទៅ150ពាក្យក្នុងមួយនាទីក៏ប៉ុន្តែកត្តាអំណោយផលប្រហែលលោកអ្នកមិនបានដឹងផងនោះគឺខួរក្បាលរបស់យើងក៏អាចទទួលបានរហូតដល់ទៅ600ពាក្យឯណោះក្នុងមួយនាទីដូចនេះពេលដែលអ្នកផ្ដោតស្ដាប់ទៅលើអ្វីដែលគេកំពុងនិយាយដែលទង្វើនេះធ្វើឲ្យអ្នកអាចក្តាប់បានរាល់ទស្សនៈទាំងនោះហើយអាចធ្វើឲ្យអ្នកចេះចម្រាញ់យកទស្សនៈដែលត្រឹមត្រូវនិងបដិសេធចោលទស្សនៈដែលគ្មានហេតុផលជាដើមលោក Bill Nutt Baruch អ្នកនយោបាយនិងជាអ្នកសេដ្ឋកិច្ចដ៏ឆ្នើមរបស់អាមេរិកនៅដើមសតវត្សទី20លោកក៏ធ្លាប់ធ្វើជាទីប្រឹក្សាសេដ្ឋកិច្ចរបស់ប្រធាននាយកប្រតិអាមេរិកពីរជំនាន់គឺជំនាន់របស់លោក Woodrow Wilson និងលោក Franklin Roosevelt លោកបានបង្ហើបទស្សនៈដ៏សាមញ្ញថាមនុស្សជោគជ័យភាគច្រើនដែលខ្ញុំធ្លាប់ស្គាល់គឺជាបុគ្គលដែលចូលចិត្តស្ដាប់ច្រើនជាងនិយាយចំណែកអ្នកជំនួញដ៏ល្បីល្បាញរបស់អង់គ្លេសម្នាក់ Richard Branson ក៏ធ្លាប់បាននិយាយថាចូលស្ដាប់ឲ្យបានច្រើនជាងនិយាយពីព្រោះគ្មាននរណាម្នាក់ចេះពីការស្ដាប់ខ្លួនឯងនិយាយនោះទេបន្តការសិក្សាអ្នកណាដែលឈប់សិក្សាអ្នកនោះគឺជាមនុស្សចាស់បន្ទាប់បីជាគេមានអាយុ20ឆ្នាំឬ80ឆ្នាំក៏ដោយនេះគឺជាសម្ដីរបស់លោក Harry Ford ស្ថាបនិកក្រុមហ៊ុន Ford របស់សហរដ្ឋអាមេរិកខ្ញុំសូមចាប់ផ្ដើមចំណុចនេះជាមួយរឿងពិតដ៏អស្ចារ្យមួយនឹងគូអស្ចារ្យសរសើរដែលបានកើតមានឡើងនៅទ្វីបអាហ្វ្រិកពិតជាមិនគួរឲ្យជឿឡើយបើគេនិយាយប្រាប់ថាមានតាចាស់ម្នាក់ដែលមានអាយុ86ឆ្នាំកំពុងតែសិក្សានៅថ្នាក់ទី3នោះក៏ប៉ុន្តែវាគឺជារឿងពិតមួយនៅប្រទេសកេនយ៉ាដែលលោកតាម្នាក់ដែលមានឈ្មោះថាញ៉ាញ៉ាម៉ូរូគាត់មានវ័យ86ឆ្នាំគឺជាសិស្សថ្នាក់ទី3គាត់បានក្លាយទៅជាសិស្សដែលមានវ័យចំណាស់ជាងគេបំផុតនៅលើពិភពលោកកាលមុនឆ្នាំ2003គាត់បានព្យាយាមចូលឈ្មោះនៅសាលាបឋមសិក្សាមួយនៅក្នុងភូមិក្រីក្រមួយប៉ុន្តែជាអកុសលនាយកសាលានោះមិនអនុញ្ញាតនិងថែមទាំងបណ្ឌិតគាត់ចេញទៀតផងចាប់តាំងពីឆ្នាំ2003ប្រទេសកេនយ៉ាបានបង្កើតច្បាប់ដោយអនុញ្ញាតឲ្យមានការបង្រៀនដោយឥតគិតថ្លៃសម្រាប់ថ្នាក់បឋមសិក្សានៅពេលនោះហើយដែលបំណងប្រាថ្នារបស់លោកតាចំណាស់រូបនេះបានសម្រេចថ្ងៃចូលឈ្មោះចូលរៀនគ្រប់គ្នាគិតថាគាត់គ្រាន់តែមកស្វែងរកអ្វីម្យ៉ាងឬស្វែងរកដំណាម្នាក់នៅទីនេះតែវាត្រូវបានធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលដឹងថាគាត់មកដើម្បីចូលឈ្មោះចូលរៀននៅថ្ងៃដំបូងគាត់បានបង្ហាញវត្តមាននៅបរិវេណសាលានៅក្នុងឯកសណ្ឋានសិស្សដោយថ្នាក់ទី1ដតីទៀតដែរអ្វីដែលគួរឲ្យកោតសរសើរគឺនៅឆ្នាំ2006គាត់បានក្លាយទៅជាសិស្សថ្នាក់ទី3តែម្នាក់គត់ដែលមិនមានអវត្តមាននៅក្នុងការសិក្សារយៈពេល3ឆ្នាំ
គាត់ក៏បានជាប់ក្នុងសិភៅកំណត់ត្រាពិភពលោក Guinness World Record ដែលជាបុរសដែលបានចាប់ផ្ដើមសិក្សាថ្នាក់បឋមសិក្សាចាស់ជាងគេបំផុតនៅលើពិភពលោកលើពីនេះខ្សែជីវិតពិតរបស់គាត់ក៏ត្រូវបានថតជាខ្សែភាពយន្តផងដែរគឺរឿង The First Grandeur ដែលនិពន្ធនឹង Anthony Cox និងដឹកនាំដោយតារាភាពយន្តនិងជាអ្នកដឹកនាំសម្ដែងល្បីល្បាញរបស់អង់គ្លេសគឺ Justin Chadwick ពង្រីកចំណេះដឹងបើអ្នកជប់រៀនអ្នកនឹងបញ្ចប់ការបង្កើតប្រវត្តិសាស្ត្រហើយនឹងក្លាយទៅជាប្រវត្តិសាស្ត្ររាងកាយតម្រូវការម្ហូបអាហារដើម្បីទ្រទ្រង់និងលូតលាស់ហើយយើងក៏តែងតែស្វែងរកអាហារប្រចាំថ្ងៃផងដែរតើយើងធ្លាប់បានគិតទេថាខួរក្បាលដែលជាទីបញ្ជាការនិងមានមុខងារសំខាន់បំផុតនោះតើវាត្រូវការអ្វីដែរទៅសម្រាប់ការលូតលាស់ជាការពិតណាវាពិតជាត្រូវការចំណេះដឹងសម្រាប់ការលូតលាស់ខ្ញុំមានអារម្មណ៍ថាឆ្ងាញ់ណាស់នៅពេលដែលខួរក្បាលបានទទួលចំណេះដឹងថ្មីៗនោះនេះគឺជាសម្ដីដែលខ្ញុំចូលចិត្តនិយាយប្រាប់មនុស្សទូទៅហេតុអ្វីបានជាយើងចាំបាច់ត្រូវពង្រីកចំណេះដឹងបន្ថែមយើងដឹងហើយថាតើសម័យនេះគឺជាសម័យអ្វីហើយហើយជាសតវត្សទីប៉ុន្មានប្រកបណាស់បច្ចេកវិទ្យាពិតជាដើរលឿនខ្លាំងហើយនៅទីណាឬសិក្ខាសាលាណាភាគច្រើនគេនិយាយអំពីឧស្សាហកម្ម 4.0 សាក់ស្មានមើលទៅតើចំណេះដឹងថ្មីនិងអ្វីដែលថ្មីថ្មីប៉ុន្មានលៀនដែលត្រូវបានគេបង្កើតនិងរកឃើញក្នុងរយៈពេលមួយថ្ងៃមួយថ្ងៃខ្ញុំតែងទៅលើសម្ដីដ៏កំសត់ដែលគេនិយាយអ្នកនឹងក្លាយទៅជាជនរងគ្រោះមួយរូបនៅក្នុងសង្គមបច្ចុប្បន្នប្រសិនបើអ្នកមិនអភិវឌ្ឍខ្លួនឲ្យទាន់សម័យកាលនេះឃ្លានេះមិនមែនផ្ដោតអារម្មណ៍ទៅលើការតុបតែងខ្លួនឬការស្លៀកពាក់នោះទេក៏ប៉ុន្តែវាគឺជាការស្វែងរកចំណេះដឹងថ្មីៗទេតើសិក្សាពីកំហុសបរាជ័យហើយព្យាយាមបន្តទៀតមនុស្សជោគជ័យចេះទាញផលប្រយោជន៍ឬក៏សិក្សាពីកំហុសហើយព្យាយាមបន្តទៀតតាមវិធីមួយផ្សេងនេះគឺជាសម្ដីរបស់ Dale Carnegie អ្នកនិពន្ធជនជាតិអាមេរិកគ្មាននរណាម្នាក់ដែលល្អឥតខ្ចោះនោះទេ No one perfect ហើយក៏គ្មានមនុស្សជោគជ័យណាម្នាក់ដែលមិនធ្លាប់បង្កើតកំហុសដែរក៏ប៉ុន្តែអ្វីល្អត្រង់ថាពួកគេបានសិក្សាអំពីកំហុសហើយព្យាយាមម្ដងទៀតរាល់ពេលបរាជ័យម្ដងពួកគេតែងតែសួរថាហេតុអ្វីហើយពួកគេតែងតែព្យាយាមរកចម្លើយពីព្រោះបរាជ័យមិនមែនជារឿងសំខាន់ទេប៉ុន្តែអ្វីដែលសំខាន់គឺថាតើអ្នកត្រូវជំនះវាបានយ៉ាងដូចម្ដេចអភិវឌ្ឍជំនាញជាមូលដ្ឋានគ្រឹះទាំង4ខ្ញុំចូលចិត្តស្ដាប់ហើយខ្ញុំបានរៀនសូត្រយ៉ាងច្រើនពីការស្ដាប់ដោយយកចិត្តទុកដាក់ស្របពេលដែលមនុស្សជាច្រើនមិនសូវស្ដាប់ដើម្បីអភិវឌ្ឍខ្លួនឯងឬអភិវឌ្ឍការសិក្សាពិតជាត្រូវនិយាយអំពីចំណេះដឹងមូលដ្ឋានទាំង4គឺការអានការសរសេរការនិយាយនិងការស្ដាប់មនុស្សមួយចំនួនមិនសូវបានយកចិត្តទុកដាក់អំពីជំនាញទាំង4នេះឡើយដោយអាចគិតថាជំនាញមូលដ្ឋានទាំង4ចាំបាច់តែក្នុងអំឡុងពេលសិក្សាតែប៉ុណ្ណោះក៏ប៉ុន្តែការគិតបែបនេះគឺខុស360ដឺក្រេតែម្ដងពីព្រោះវាសំខាន់បំផុតសម្រាប់ជីវភាពប្រចាំថ្ងៃទាំងការសិក្សាទំនាក់ទំនងសង្គមជំនួញគ្រួសារជាដើមកត់ត្រារាល់គំនិតនិងដាក់ចេញជាសកម្មភាពមនុស្សម្នាក់ៗបានប្រើប្រាស់ខួរក្បាលយ៉ាងសកម្មបំផុតជារៀងរាល់ថ្ងៃហើយទាំងអស់គ្នាទទួលស្គាល់ថាមានគំនិតជាច្រើនត្រូវបានបង្កើតក៏ប៉ុន្តែគំនិតទាំងអស់នោះក៏ត្រូវបានរលាយបាត់ទៅវិញយ៉ាងឆាប់បំផុតផងដែរនិងពិបាកស្វែងរកមកវិញខ្លាំងណាស់ដូចនេះចូលសរសេររាល់គំនិតនិងទុកចូលទាញក្រដាសចេញមកភ្លាមរាល់ពេលដែលអ្នកមានគំនិតណាមួយនោះហើយសរសេរវាទុកយើងដឹងថារាល់គំនិតទាំងអស់មិនមែនសុទ្ធតែល្អសម្រាប់យើងនោះទេប៉ុន្តែមនុស្សណាដែលគ្មានគំនិតអ្វីសោះគឺជីវិតពិតជាគ្មានអ្វីទាំងអស់គ្រប់គំនិតមិនមែនល្អគ្រប់ពេលនោះទេក៏ប៉ុន្តែគ្រប់ពេលអ្នកត្រូវមានគំនិតគំនិតមួយនេះបើទោះបីជាពេលនេះមិនល្អក៏ប៉ុន្តែវានឹងល្អសម្រាប់ពេលណាមួយជាក់ជាមិនខានថ្ងៃណាមួយអ្នកនឹងភ្ញាក់ផ្អើលនៅពេលគំនិតដែលអ្នកគិតនៅពេលនេះបែរជាមានប្រយោជន៍យ៉ាងច្រើនដល់អ្នកចាក់ចេញពីស្ថានភាពសុខស្រួលរបស់អ្នកនៅក្នុងសង្គមមនុស្សជាច្រើនមានទំនោរទៅរកភាពសុខស្រួលលើពីនេះសង្គមក៏បានព្យាយាមបង្កើតភាពសុខស្រួលឲ្យមនុស្សផងដែរប៉ុន្តែជាក់ស្ដែងបើបុគ្គលណាដែលបន្តរីករាយជាមួយភាពសុខស្រួលដោយមិនព្រមចាកចេញពីទីនោះទេគេនឹងមិនទទួលបានភាពរីកចម្រើននោះទេគ្រប់ការរីកចម្រើនកើតចេញពីការលំបាកការសាកល្បងនិងការហ៊ានប្រឈមមុខនឹងវារាល់ការលំបាកទាំងឡាយគឺជាឱកាសនៅក្នុងការបង្កើតឲ្យមានភាពស្ទាត់ជំនាញពិតប្រាកដជាធម្មតាមនុស្សជាច្រើនដែលខ្លាចធ្វើអ្វីៗដែលថ្មីហើយក៏បន្តរស់នៅក្នុងតំបន់ដ៏សុខស្រួលរបស់ពួកគេជាលទ្ធផលពួកគេក៏ក្លាយទៅជាជនរងគ្រោះនៅក្នុងពិភពលោកតែមួយដោយផ្លាស់ប្ដូរយ៉ាងឆាប់រហ័សបំផុតបើនិយាយអំពីសច្ញាំងដែលបានចាប់កំណើតនៅក្នុងដីហើយព្យាយាមជំនះបើកស្រទាប់ធរណីដើម្បីចេញមកកាន់ពិភពលោកហើយវាអាចហោះហើរបានយ៉ាងរីករាយបំផុតមុនទទួលបានភាពរីករាយសត្វល្អិតមួយនេះបានខិតខំប្រឹងប្រែងស្ទើរស្លាប់ស្ទើររស់ថ្ងៃមួយអ្នកវិទ្យាសាស្ត្រចង់ដឹងថាតើជីវិតសត្វមួយនេះទៅជាយ៉ាងណាបើគេជួយកាយដីពីវាចេញហើយយកវាចេញមកក្រៅបន្ទាប់ពីយកចេញមកក្រៅហើយសត្វមួយនេះមិនត្រឹមតែមិនអាចហោះហើរបានទេថែមទាំងមិនអាចធ្វើចលនាបានទៀតចុងក្រោយវាបានលេចចាកលោកទៅដោយមិនអាចធ្វើដំណើរស្វែងរកអាហារបានដើម្បីឲ្យមនុស្សគ្រប់គ្នារៀនសូត្រពីមេរៀនត្រូវចាកចេញពីតំបន់សុខស្រួលរបស់ខ្លួន
ដើម្បីភាពរីកចម្រើននិងភាពរឹងមាំអ្នកវិទ្យាសាស្ត្រត្រូវចំណាយជីវិតសត្វល្អិតដ៏កំសត់មួយបែបនេះតាមរយៈឧទាហរណ៍នេះតើមានអ្វីកើតឡើងចំពោះសត្វមួយនេះបើវាស្ថិតនៅក្នុងដីហើយមិនប្រុងប្រឹងឡើងមួយលើនោះនៅក្នុងលោកនេះតើមានភាពជោគជ័យច្រើនប៉ុណ្ណាទៅដែលកើតឡើងដោយគ្មានការរៀបចំទុកជាមុននោះឈុតឆាកកំប្លែងដ៏អស្ចារ្យរបស់ក្រុមសម្ដែងស្ថានីយ៍ទូរទស្សន៍សិរហសកម្មការថតភាពយន្តគឺសុទ្ធសឹងតែទទួលបានជោគជ័យដោយការអនុវត្តនិងរៀបចំទុកមុនលើសពីរឿងនេះការថ្លែងសន្ទរកថាដ៏អស្ចារ្យនិងមានខ្លឹមសាររបស់បណ្ដាលមេដឹកនាំនៅលើពិភពលោកក៏ត្រូវបានត្រៀមទុកជាមុនផងដែរឧទាហរណ៍ជាក់ស្ដែងនៅក្នុងសេតវិមានប្រធានាធិបតីអាមេរិកមានក្រុមការងារមួយដែលទទួលខុសត្រូវរៀបចំសន្ទរកថាសម្រាប់ប្រធានាធិបតីតែម្ដងការត្រៀមខ្លួនជាស្រេចដោយមានការរៀបចំនិងអនុវត្តមុនពេលចាប់ផ្ដើមគឺជាកិច្ចការចាំបាច់មួយដែលត្រូវតែធ្វើដើម្បីប្រកាសថាគ្រប់យ៉ាងនឹងទៅយ៉ាងរលូនតាមផែនការការរៀបចំទុកមុនបង្កើតឲ្យមានទំនុកចិត្តនិងជឿជាក់ដើម្បីអនុវត្តការរៀបចំទុកមុននឹងធ្វើឲ្យយើងដឹងច្បាស់ថាតើអ្វីដែលយើងបំរុងនឹងធ្វើអាចដំណើរការបានល្អដែរឬអត់ការរៀបចំទុកមុនអាចផ្តល់ឱកាសឲ្យយើងធ្វើការសិក្សានិងកែតម្រូវទាន់ពេលវេលាមុនគ្រប់យ៉ាងត្រូវបានចាប់ផ្ដើមវាមិនខុសពីការបើកចន្លោះឡើយដែលក្រុមអ្នកបច្ចេកទេសទាំងឡាយរួមទាំងអាកាសយានិកផងត្រូវធ្វើកិច្ចការដដែលជាប្រចាំថ្ងៃមុនពេលចាប់ផ្ដើមការហោះហើរគ្រប់យ៉ាងត្រូវប្រកាសថារួចរាល់មុនពេលចាប់ផ្ដើមដំណើរការអាប្រាហាំលីនកូប្រធានាធិបតីអាមេរិកបានចាយពេលចំនួន4ម៉ោងក្នុងចំណោម6ម៉ោងស្មើនឹង 70% សម្រាប់សំលៀងបំពាក់ដើម្បីកាប់ដើមឈើក៏ប៉ុន្តែសម្រាប់ស៊ឺម៉ាអ៊ីក្នុងរឿងបរានចិននគរទាំង3បាននិយាយអះអាងថាខ្លួនបានសំលៀងដើរ10ឆ្នាំទុកប្រើតែមួយថ្ងៃប៉ុណ្ណោះកុំពញាពេលនៅក្នុងចំណោមទម្លាប់អាក្រក់និងទម្លាប់បរាជ័យក៏មានវត្តមានទម្លាប់នៃការពញាពេលនេះផងដែរគេមិនត្រូវពញាពេលសម្រាប់ធ្វើអ្វីមួយដែលអ្នកអាចធ្វើបានពេលនេះរហូតដល់ម៉ោងក្រោយថ្ងៃស្អែកឬក៏សប្តាហ៍ក្រោយនោះទេពីព្រោះយើងមានការងារច្រើនទៀតដែលត្រូវធ្វើនៅពេលបន្ទាប់ទៀតមនុស្សភាគច្រើនចូលចិត្តនិយាយឬគិតថាចាស់បន្តិចបើយើងពញាពេលការងារមួយនៅថ្ងៃនេះយើងនឹងមានការងារ2ដែលត្រូវធ្វើនៅថ្ងៃស្អែកហើយបើសិនជាយើងពញាដល់ខែស្អែកនោះយើងនឹងមានការងារ3ទៀតចុងក្រោយយើងអាចបាត់បង់ការងារណាមួយឬទាំងអស់ហើយទីបំផុតយើងនឹងមិនទទួលបានអ្វីទាំងអស់ហេតុនេះយើងមិនត្រូវពញាពេលការពញាពេលគឺស្មើនឹងការបោះបង់ហើយការបោះបង់ស្មើនឹងការបរាជ័យសកម្មភាពល្អបំផុតគឺយើងគួរចាប់ផ្ដើមធ្វើភ្លាមពីព្រោះជាទូទៅមនុស្សមានការយកចិត្តទុកដាក់បំផុតនៅពេលវេលាដំបូងនៃការចាប់ផ្ដើមគំនិតកុំទុកការងារពីព្រោះវានឹងក្លាយទៅជាបន្ទុកការងារមិនត្រូវបោះបង់ដរាបណាយើងនៅមានជីវិតគ្រប់យ៉ាងអាចទៅរួចជានិច្ចពិភពលោកមួយគឺរាល់សកម្មភាពពិតជាមានកំហុសហើយមានវិធីសាស្ត្រតែមួយគត់ដើម្បីជៀសវាងកំហុសទាន់តែកុំធ្វើអ្វីសោះអ្វីដែលសំខាន់ត្រូវរៀនអំពីកំហុសនេះមិនត្រូវបោះបង់ឡើយខាងក្រោមនេះគឺជាបទពិសោធន៍ជីវិតរបស់បុគ្គលជោគជ័យមួយចំនួនដែលមិនបោះបង់ការព្យាយាមរហូតទទួលបានជោគជ័យកំពូលកីឡាករបាល់បោះ Michael Jordan មិនដែលបោះបង់ការព្យាយាមឡើយពេលដែលគាត់បោះមិនចូលជាង300គ្រាប់ហើយខកខានជ័យជម្នះជាច្រើនដងគ្រប់ពេលធ្លាក់ចុះគាត់តែងតែក្រោកឈរឡើងជានិច្ចទី2កម្ពុជាកីឡាករជីកង់ប្រណាំង Len Anson មានជំងឺមហារីកសួតធ្ងន់ធ្ងរក៏ប៉ុន្តែទោះបីជាយ៉ាងនេះក្តីក៏នៅតែមិនចុះចាញ់នឹងជំងឺនេះឡើយប៉ុន្តែបែរជាព្យាយាមរហូតបានជ័យជម្នះ6សម័យកាលជាប់គ្នាទី3កម្ពុជាអ្នកប្រដាល់ Mohammad Ali ធ្លាប់ចាញ់5ដងឈ្នះ56ដងហើយបានក្លាយជាកីឡាករដែលឈ្នះជើងឯកចំនួនធ្ងន់3សម័យកាលជាប់គ្នាគាត់ក៏ត្រូវបានគេចាត់ទុកជាអ្នកដែលតែងតែក្រោកឈររាល់ពេលដែលគាត់ដួលទី4បរិសអាហ្វ្រិកខាងត្បូង Nelson Mandela បានចំណាយជីវិត27ឆ្នាំនៅក្នុងគុកដែលបបផហេតទាមទារសេរីភាពសម្រាប់ប្រជាជនស្បែកខ្មៅរបស់គាត់គាត់មិនបោះបង់ការព្យាយាមដែលខ្លាចជាប់គុកជាង20ឆ្នាំនោះទេទីបំផុតក៏ក្លាយទៅជាប្រធានាធិបតីជនជាតិស្បែកខ្មៅដំបូងបង្អស់នៅទ្វីបអាហ្វ្រិកខាងត្បូងនៅឆ្ងាយពីមនុស្សអាក្រក់មនុស្សល្អទោះបីជាគ្មានច្បាប់ក៏គេមិនប្រព្រឹត្តអាក្រក់ដែរឯមនុស្សអាក្រក់ទោះបីជាមានច្បាប់ក៏គេគង់រកវិធីដើម្បីបំពានច្បាប់រហូតនេះគឺជាទ្រឹស្ដីរបស់ Plato ដែលជាទស្សនវិទូក្រិកបុរាណមនុស្សអាក្រក់នឹងបង្កើតទម្លាប់អាក្រក់ហើយមេដឹកនាំអាក្រក់នឹងបង្កើតបានអ្នកក្រោបបង្កប់អាក្រក់ផងដែរបើអ្នកនៅចិត្តខ្ជុំតិចឬក៏ច្រើនអ្នកនឹងប្រឡាក់ជាក់ជាមិនខានហើយការរាប់អានជាមួយមនុស្សអាក្រក់តិចឬក៏ច្រើនអ្នកនឹងទទួលផលអាក្រក់អំពីគេដោយផ្ទាល់ឬក៏ដោយប្រយោលក្តីប្រហែលជាអ្នកធ្លាប់មានមនុស្សខ្លះដែលអ្នកមិននឹកស្មានថាអាចប្រែខ្លួនទៅជាអាក្រក់បានដោយគេធ្លាប់ជាមនុស្សដ៏ល្អនោះដោយភ្លេចថាគេអាចផ្លាស់ប្ដូរទៅជាអាក្រក់គ្រប់ពេលបានប្រសិនបើគេនៅចិត្តស្និទ្ធជាមួយនឹងមនុស្សអាក្រក់នោះ